អតីតក ਲਾ ករឆ្នោមលំដាប់កម្ពុលសញ្ជាតិប្រេស៊ីលរូប៊ីញូត្រូវបានឃាត់ខ្លួនបន្ទាប់ពីតុលាការអ៊ីតាលីប្រកាសសាលក្រមឲ្យជាប់គុក9ឆ្នាំ។លោករូប៊ីញូអតីតក ਲਾ ករលំដាប់ពិភពលោកមួយរូបត្រូវបានឃាត់ខ្លួនកាលពីថ្ងៃព្រហស្បតិ៍បន្ទាប់ពីតុលាការនៃប្រតិអ៊ីតាលីស្នើឲ្យប្រេស៊ីលចាប់ខ្លួនបុរសវ័យ40ឆ្នាំរូបនេះដាក់គុកចំនួន9ឆ្នាំ។ ការចាប់ខົດខ្លួននេះដែរគឺត្រូវបានទួលឡើងក្នុងផ្ទះរបស់លោកโรប៊ីញូផ្តល់តែម្ដងដែលស្ថិតនៅក្នុងទីក្រុងសាន់តូសប្រទេសប្រេស៊ីលក្រុមទូទាត់ដែលត្រូវបានគេរកឃើញផោះតាំងបានរួមគំនិតជាមួយក្រុមគំមៃទំនើងចាប់រំលោភសັບសំតិវៈទៅលើស្រ្តីសញ្ជាតិអ ல்ப ានីក្នុងក្លឹបរៀត្រៃមួយកន្លែងស្ថិតនៅក្នុងទីក្រុងមីឡានប្រទេសអ៊ីតាលីកាលពីឆ្នាំ2013ស្របពេលដែលលោកកំពុងប្រកបអាជីពបាល់ទាត់ក្នុងក្លឹប AC Milan ផងដែរ ថ្មីៗនេះដែររដ្ឋាភិបាលអ៊ីតាលីបានស្នើឲ្យប្រទេសប្រេស៊ីលចាប់ខ្លួនបារះវ័យ40ឆ្នាំរ៉ូប៊ីញញូដាក់គុក9ឆ្នាំក្រោយបារាជ័យក្នុងសំណើធ្វើប្រជាបានរួចមកនេះបើយោងតាមការចេញផ្សាយដោយ KHATAMPO KELA BBC រំលឹកផងថារ៉ូប៊ីញញូដើរឆ្លងបានចម្ងាយពេល2ឆ្នាំលែងឲ្យក្លឹប મે ค큐 Manchester City បានថ្លែងប្រាប់ប្រព័ន្ធផ្សព្វផ្សាយប្រេស៊ីលកាលពីថ្ងៃអាទិត្យសប្តាហ៍មុនថាករណីរំលោភសាប់សន្ធិវៈនេះគឺជាការប្រំព្រៀងគ្នាដូច្នោះទេ